ើងទាំងពីរនាងស្វាយប់ណាក៏ត្រៃយើងទាំងពីរនាងស្វាយរកណាក៏ត្រៃកូនកំឡោះនេះមកបែបប្រពោហើយកដាលនេះគេនេះក៏ស្អាតអ៊ូមុខចុងស្តៀងគ្នាព្រះអង្គមុខស្តៀងគ្នាសក់ដូចគ្នាទៀតកុំភ្លោះមែនព្រះអង្គហ៎កុំភ្លោះមែនអាណាដឹងស្មាត់ព្រះអង្គគេដែរហើយចេះយើងអាចទៅឋានយើងបានយូរទេណាត្រូវតែធ្វើដំណើរចុះទៅឋានកដាលដើម្បីនាំរបស់ទិពនឹងយុទ្ធជនលោកមេបាប្រពោឋានកដាលហើយយើងប្រែកលាទៅណាចាណាស់បើអញ្ចឹងប្រែកលាឲ្យខ្លាយជាមនុស្សមនីទាំងអស់គ្នាភ្លាមហ្មងគាត់នេះរៀងលឿនណែណាអាម៉េចសំគ្នាអីបងអត់ទេអោភ្លាមងើភ្លាមស្អីគេងើមកក្បិននោះមិនទន់ទន់ហើយចឹងភេនេះភេបើកលុយព្រឹកមិញផងភេហ្នឹងភេចាប់ត្រីឬក៏ភេអេភេនេះចង់និយាយកាវល្បងមកទេតោះទេទួយឡាមិចទេវៃអូយ៉ាមិចមិនពេកមិនចង់អស់ឬអូខ្ញុំធាក់សិនយីយ៉ាមិចចេះហេមកលំមិចលោកមកកញ្ញោតៃវ៉ាន់លោកហ្នឹងអូមិនបានដើរមិនបានដើរលេងបើមិនតោះអត់ឆេះអញ្ចឹងធាក់លងញាប់អញចង់ដាច់ទៅហើមបងខ្ញុំចង់ឲ្យម៉ូតូឆេះបើវាមិនឆេះអញ្ចឹងវាងាប់អូស៊ីហើយអូលោកអាពេលម៉ូតូគេជិះទៅមានផ្លូវកោងផ្លូវបាត់នេះយើងយួរចកេះតាមគេឮណោណាងបើមានផ្លូវលលាក់យើងលលាក់តាមគេលលាក់តាមខ្ញុំទៅមកបាក់បោមបែកបោមឡោះហ្នឹងត្រាចាត្រូវហើយតោះដេតាមមកលោកឆៃមែនងៃងៃងៃមិនតែអាណាលឺសូថ្ងៃហ្មងហ៎មូលខាងពេកអូមូលតិចមើអូនសាកកាភ្លេសាកសិនបងខ្លាចលឺបន្តិចអ៊ុយស្អីគេវាគីគៀបឡើងអូអូយមិនបាច់កផ្លេទេបងមិនទេដាក់លេខអឺដាក់លេខវិញក្រែកងាតោជាប់មើលតោជាប់លោកអីលោកណាណាណាតោជាប់មើលទៅដូចអត់សូវស្រួលវិញយូរចេះតាមគេកោកោឯងចែវាមកមកអូណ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 ូអញ្ចឹងស្អីឆ្លោះចកឡើងបងអាវាយកតាមទៅក៏មកបែកបងគេណាយកកោងកោងយ៉ាងណាតាមទៅបងណែបងមិនយកតាមវាអត់ទៅមុខណាលបងអឺយកតាមទៅអញហើយអញកោករហូតអីយ៉ាចៃចៃមែនអីណាបើមិនចេះមិនបែកបោមអូត្រូវហើយត្រូវអូផ្លូវលលាក់កន្លោះផ្លូវលលាក់លលាក់តាមគេលលាក់តាមខ្ញុំតោះលលាក់តោជាប់តោមកជាប់ណាលោកអូយ៉ាមិនបានផ្លូវលលាក់លឺសូអញ្ចឹងលលាក់លឺសូហើយហើយចឹងឯងកុំមកចង់កុហកខ្ញុំមិនកុហកទេសូមរំលឹកដល់សកទេវរាជស្ដេចនៃទេវតាឲ្យខ្ញុំជុំនៅកត្រៃមេកាប្រកណាឲ្យបានដូចក្តីប្រាថ្នាហិចណាស់ពិតជាទេវតាមែនជប់កត្រៃបានកត្រៃទូបង្គំក៏ធ្វើទេវតា